បើកន្លែងនេះគឺគេប្រាប់ past perfect continuous had been driving when main present progressive sorry present perfect progressive ឬក៏ continuous នឹងទេអញ្ចឹងចម្លើយយើងគ្រាន់ដូរ has ទៅជា had មកណា The department of foreign affairs គឺមានថា department តែមួយទេ singular ទេប្រយ័ត្នយើងច្រឡំថា foreign affairs នេះពហុវចនៈយើងប្រអានណាប៉ុន្តែប្រធានវាគឺ the department តែមួយនឹងទេ បើហោនគ្រាន់តែជា preposition of phrase បច្ច័យនៃប្រធានទេអញ្ចឹងបើ department នេះជា singular អញ្ចឹងយើងអាចអត់ប្រើ a នេះប្រើអីប្រើ is មានអត់ Chem Edu សិក្សាភាសាអង់គ្លេសគ្រប់ពេលវេលាគ្រប់ទិខាងឡើយជឿសុសនៅតែក្នុងការសិក្សាភាសាឥឡូវនេះជិះផ្សេះបងណែតាមតាមថា page chem edu នៅកាត់ទៅ chem edu hyphen learning.com ជួយគ្នាជាមួយនឹងការរៀនវិភាគវេយាករណ៍ TOEFL បន្ថែមទៀតនេះជាពាក្យទី70ជាងហើយមុនអាចទៅមើលវីដេអូចាស់បាន ការធ្វើបែបនេះវាជួយរង្វូនបំពន់ស្មារតីវេយកខ្លាំងមែនទែនហើយកម្រិតវេយកទាំងអស់នេះគឺសំខាន់ពូដឹងហើយវេយកគឺយើងត្រូវតែចេះវាជារូបមន្តនៃភាសាមួយបើយើងអត់ចេះវេយកទេយើងមិនអាចប្រើប្រាស់ភាសានឹងឲ្យបានល្អទាំងការសេស្ដាប់និយាយអានអ្វីទាំងអស់នឹងបានទេអញ្ចឹងវេយកគឺជា Snow ឬក៏ជា skill មួយដែលມັນអាចអត់បានទេនៃការរៀនភាសាអញ្ចឹងខ្ញុំបានដកស្រង់5លំហាត់ណាបន្ថែមទៀតហើយធ្វើតាមវិ탸ចំណុចខុសហើយយើងកែវាຫມិច្ឲ្យត្រូវហើយអឺអឺក្នុងនោះក៏យើងពន្យល់អីបន្ថែមបំពេញមួយចំនួនដែរណាគឺតេកទង structure return fashion អញ្ចឹងអឺ អពូននឹងចូលទៅមើលនឹងតាមដានប្អូនគ្នាមកខ្ញុំសូមបាទនិយាយមួយគឺមេរៀនមានការប្រម៉ូសិនជាកចប់ផ្សាយជាថ្មីហើយគឺ5កចប់សិក្សានេះកចប់ទីមួយគឺកចប់ beginner សម្រាប់បូនដែលកំព្រត់ទាបភាសាអង់គ្លេសកំរត់ទាបអាចយកកំរត់នេះកចប់នេះកចប់ទីពីរគឺចប់វេយាករណ៍សត្យកចប់វេយាករណ៍សត្យគឺយើងមានវគ្គវេយាករណ៍ចំនួន4វគ្គហើយមាន free support អីដែរកចប់ទី3គឺចប់ general english ភាសាអង់គ្លេសទូទៅ រៀនសភា New headway មាន beginner elementary និង pre-intermediate មាន free សភាដែរចាយបទី4គឺចប់ vocabulary and reading គឺបងប្អូនដឹកខសោយពាក្យខសោយអํานានអីនោះគួរតែយកកិច្ចបនេះកិច្ចបចុងក្រោយគឺកិច្ចប13វគ្គកិច្ចបនេះពិសេសជាងគេ free chance ជាងគេបើចង់តម្លៃជាងគេណាហើយចំណាយតែម្ដងគឺរៀនបាន13វគ្គហើយការសិក្សាគឺការសន្សំនៅ website គេមើលតែម្ដងណាបងប្អូនចូលគេយកវគ្គសិក្សាមកមើលវគ្គសិក្សាទៅ អើកញ្ចប់នីមួយៗមានទៅតាមប្រភេទវគ្គណាបងប្អូនអញ្ចឹងវគ្គនីមួយៗតម្លៃវាមានលើនេះប៉ុន្តែការចុះឈ្មោះជាកញ្ចប់អញ្ចឹងវាចំណេញទីមួយគឺចំណេញតម្លៃណា discount បានច្រើនទីពីរគឺយើងមាន free sphair goal ការចុះឈ្មោះមួយវគ្គមួយវគ្គអាចមាន sphair goal free ជូនទេណាហើយក្នុងកញ្ចប់មួយមួយនោះសតើមាន free sphair វគ្គសັບកសែតមួយទៀតណាហើយនេះជាគំរូខ្ញុំបង្ហាញបងប្អូននេះគឺ sphair វគ្គសັບកសែតតម្លៃវា12ដុល្លារណាមាន 300តពួរជាង2300ពៀណាសាផាននេះគឺលក់តម្លៃ12ដុល្លារអញ្ចឹងយើងសុកចិត្តហ្វ្រីហ្មងចូលឈ្មោះក៏ចាប់មួយណាក៏បានដែរណាហើយសម្រាប់បិចប់ដែលវ័យកណ៍គឺយើងមានកញ្ចប់វគ្គមួយគឺវគ្គ TOEFL Intensive TOEFL នេះគឺវាត្រូវតែនឹងវ័យកណ៍នេះណានេះវគ្គ Intensive TOEFL ក៏មានក োর্স តោះអញ្ចឹងចាប់អរំតារាដំណុំក្រុមកាងីហើយការវូសិនដូចជាដល់ថ្ងៃ9មិនដឹងថ្ងៃ10ខែកញ្ញាមិនដឹងហ៎ ម <laughs> ើលពុមមានល្បាប់បន្ថែមបងលุยហើយក្រុមគេភ្ជាប់វគ្គញើសពៅរៀបចំសពៅផ្នែកជូនតោះឥឡូវទៅលេខ1 as the driving for 20 miles he suddenly realized that he had been driving in the wrong direction គេថាគាត់បើកបាន20ម៉ាយម៉ាយស្រកគេប្រមាជាគីឡូម៉ែត្រគាត់ក៏ចាប់ដឹងថាគាត់នឹងបាននឹងកំពុងតបើកទិសដៅខុសណា wrong direction មែនណាអឺការបើកបលដោយទិសដៅនឹងខុសខុសទិសដៅ អញ្ចឹងយើងមើល A ដូចឲ្យមានបញ្ហាទេណាออสเตอร์ហើយបូកគេយ៉ាសាប់អាយជីអត់បញ្ហា B ក៏មានបញ្ហាដែរ C ចបញ្ហាគឺកន្លែង C នេះ D អត់មានបញ្ហាទេណា in the wrong direction preposition in but I see គឺវាកំហុសកំហុសវាគេអញ្ចឹងយើងរើសតែកំហុសទេកំហុសគឺ C ហ្នឹងឯងកែវាធ្វើម៉េចកន្លែងនេះអត់គួរប្រើ present perfect continuous យ៉ាងហ៎យើងមើលកាលខាងលើគឺ ແນ່ຈັ່ງເມື່ອກະກະນັດນີ້ຄືອີ່ຫຍັງເພສຊິມພໍນະຣີໄລດຫິຈິປະທຽນຣີໄລຈິກຢາສັບຈັ່ງເກປະເພສຊິມພໍອັນຈັ່ງກາປະເພສຊິມພໍຟິກອາດມີຕໍແນັກຕໍນົງຄືນີ້ຢືງອັນອາຍປາປະເພສຊິມພໍຟິກນັ້ນຕໍແຕກໂຕຢູ່ໂຈມຫນເພສຊິມພໍປານນີ້ກະໄລນີ້ອັນຈັ່ງກະໄລຄວດຢືງແກດາຖາຍຫຍັງຫມິດຄວດດາຖາແຮດບີນດຣາຍວິງຄວດຕໍປາອີ່ គ <laughs> ួរតែប្រាប់ past perfect វិញទៅយើងដឹងហើយថា past perfect អូខេ past perfect continuous ឬក៏ past perfect progressive ណាមាន bean ហើយកិយាសព្ទឯងជី past perfect progressive ឬក៏ continuous ហ្នឹងឯងគឺបញ្ជាក់ថាសកម្មភាព past perfect នេះវាកើតឡើងមុនកើតឡើងរួចហើយមុនពេលដែលគាត់រីឡាយមុនពេលគាត់ដឹង មានន័យតែអញ្ចែមានន័យថាបោកបោះអាន20បាយគាត់គាត់ចាប់ឡើងដឹងណាក្នុងអតីតកាលគាត់ដឹងដឹងយ៉ាងម៉េចដឹងថាគាត់នេះអា round direction នឹងវាកាត់ហើយហើយណាគឺគាត់បានកំពុងតែបើខុសហើយហើយបានគាត់ដឹងតាមក្រោយហើយយើងនិយាយ jazz rule ណាអញ្ចឹងគឺគេប្រើកន្លែងនេះគឺគេប្រើ past perfect continuous had been driving when main present progressive Sorry present perfect progressive ឬក ontinuous នឹងទេអញ្ចឹងចម្លើយយើងគ្រាន់ដូហេតស្ទទៅជាហេតមកណាអឺយើងប្រើតាហេតប៉ណ្ណេះមកណា had been driving in the wrong direction មានន័យថាយើងសម្បိုင်းមើលតែក្នុងអតីតកាលមិនសិនមិញយើងបើកបើកស្អាប់យើងនឹកឃើញតែយើងបើកខុសអញ្ចឹងអា past perfect progressive នេះគឺវាកាត់ឡើងមុន past simple lie នេះបើកខុសហើយគាត់ដឹងតាំងក្រោយមិនដូចអញ្ចឹងណា Tiếp tục nâng 10 Nói as driving for 20 miles He suddenly realized he had been driving In the wrong direct direction Okay, bởi câu hỏi bằng đơn 8 rồi, bằng realize rồi cao uh, The Department of Foreign Languages Are now located in the new building Opposite the old one Khi ta uh, Department lấy, uh, sorry ភាសាបរទេស foreign language ភាសាបរទេសគឺមានស្ថិតដល់ក្នុងអក្សរថ្មីដែលនៅ opposite ដែលនៅទល់មុខនឹងអក្សរថ្មីនឹងទេណាអីគេ the in the new building opposite the old one okay អក្សរចាស់ sorry អញ្ចឹងតើយកមើល A B C មួយណាជាកំហុស A អត់មានបញ្ហាទេណា the department the of B អាយមានបញ្ហា See are my answers, dear, my answers. ក៏មកគេ B. B នេះវាយ៉ាងម៉េច?ហេតុអីគេវាខុស?កាលនេះវាតើត ོས་ តឹងគេហៅ subject verb agreement. យកមើលប្រយោគនេះប្រយោគមួយនេះប្រធានវាមួយណាគឺមួយនេះមិនអត់. The Department of Foreign Affairs. The Department of Foreign Affairs គឺមានតែ Department តែមួយទេ. Singular ទេ.ប្រយ័ត្នយើងច្រឡំថា Foreign Affairs នេះពហុវចនៈយើងប្រកអានណា។ប៉ុន្តែ ប្រធានវាគឺ department មួយនឹងទេអោ f នេះគ្រាន់តែជា preposition of phrase បច្ច័យនៃប្រធានទេអញ្ចឹងបើ department នេះជា singular អញ្ចឹងយើងអាចអត់ប្រើ a នេះប្រើហើយប្រើ is <coughs> មានអត់អញ្ចឹងដូរទៅ the department of foreign logistics is not ណាដូរ a ទៅ is អានេះគេហៅថាតាក់ទង merit subject verb agreement មើលប្រធានផងណាប្រយ័ត្នច្រឡំប្រធានជា singular គេប្រើសัพท์វាគឺ singular ដែរណាគឺប្រើ is ប៉ណ្ណឹងណា ចឹង the department of foreign affairs is located ចឹងអឺ the padang បភាសាបតេមិនស្ថិតនៅក្នុងអគារថ្មីដែលនៅទល់មុខអគារចាស់នោះនោះឡើយឬក៏នោះនោះទេប៉ុណ្ណឹងណាយឺមឺនណាំសេរី the nobel prize winner company by her husband and children as things with the disaster anti as the presentation a b c d មិនណៃជាបញ្ហា the nobel prize winner ឯងពេលបញ្ហាទេនេះអាចមានបញ្ហាទេ company buy យ៉ាងអាចប្រើ clear នេះបានអនេះកលៃនេះគឺដូចឲ្យលើមកអញ្ចឹងគឺប្រធានប្រធានវាឲ្យអី singular ត the nobel prize winner គឺ singular តអ្នកឈ្នះ nobel ពិនរង្វាន់ no nobel អា clear company buy ហ្នឹងអាចមានប៉ះពាល់ឬក៏មានអត្ថពលទៅលើប្រធាននេះនឹងកិយាស័ព្ទរបស់វាទេ អានេ <a> <choiceProfênio> ះគ <assassinationsized barking> ្រ <ănrule> ាន់តែ clear ដែលបំពេញនៃបន្ថែនទេអញ្ចឹងអត់ត្រូវប្រាអតែក្លែងប្រាអីប្រ is វិញមក is stay staying ណា is staying in Swindon អញ្ចឹងគឺអានេះវាអត់មានអត្តពលអីទេប្រធានវានេះគេសัพท์វាគឺ is មានជា singular គេសัพท์វា singular អញ្ចឹងអ្នកឈ្នះពានរង្វាន់ Nobel Prize អឺដោយមានប្ដីនិងកូនកូនរបស់ គាត់ផងនោះកំពុងដឹកស្ណ្ឋាននៅក្នុងប្រទេសស្វីសរហូតតតែអឺ presentation រួយរួយរកការធ្វើបតបង្ហាញចប់សອບគ្រប់រួយរលណាអានេះអាចមានបញ្ហាទេណា asterisk រហូតតតែក្រោយពីអ வை មួយរួយរលណាអញ្ចឹង lain តេតួងសັບជីវ agreement ដោយអាលេខ2ខាងលើមកអញ្ចឹងណាណាបើមិនងឯងគឺយើងប្រើ is <coughs> អត់ប្រើ a នោះនោះទេ Nam vỏ nieder at the scout headers know that how to trap wild animals and how to prepare them for mounting. ហូខ្ញុំផ្លេចពាកស្កៅនេះបាទមកចេញមើលបងប្អូនស្កៅនេះដូចជាគេថានេះដកនួមក្រមមនុស្សហីមិនទេណាចេញមើលខ្ញុំផ្លេចអត់បានចេញគេថាទាំង headers header មានន័យថាដកនួមឬក៏អ្នកដកនួមឬក៏ អ្នកតាអ្នកដកនួមក្រុមអូខេគឺ니더ពាក្យថា니더វាអវិជ្ជមានបាទហើយអត់ទាំងពីរ니더មិនមែនណា니더 of កន្លែងនេះគឺមិនណាអត់ទាំងពីរទាំងអស់니더 either ណាគឺ a b c d មិនណាចឹងមកអានតែបញ្ហាទេណា니더 of the scout headers 니더យើងអាចប្រើតម្រង off បាន no នេះបញ្ហាគឺគេសັບ no one ប្រធានវាគឺ neither of កាលនេះ neither of ឲ្យយើងបងចាំ neither of គឺជាសាប់ទៅតាម S singular neither of the skull headers no. no no mean i form how to trap trap នៅដាក់តវាយល្មមគឺសត្វប្រីឬករៀបចំ predicament ឬក for mounting mounting គឺដូចជា ការប្រមូលផ្ដុំគ្នាអីចឹងម៉ុនធីមានដដែលច្រើនតែកន្លែងនេះអាចនឹងមានអត្រ័យស្មើនឹងការប្រមូលផ្ដុំគ្នាចងក្រងគ្នាពួកជាពួកអីចឹងណាអញ្ចឹងគឺអឺ want to the need of កន្លែងនេះមានន័យថាអត់អាវិជំនីណាអញ្ចឹងថ្នាក់ o made the norm ស្កាល់ទាំងពីរហ្នឹងគឺមិនដឹងអំពីរបៀប prepare how to trap សັດប្រៃឬក៏ចងក្រងក្រុមរបស់ពួកគេនោះឡើយកន្លែងមានទេថាកាប្រនីเด้อ copy either neither មានទេអត់ទាំងពីរអូខេ no no របស់2 1និង1 2អញ្ចឹងកា2នឹងវាអត់ទាំងពីរវា copy either either ឬក៏ either នេះមានទេថា1ណាក៏បានដែរ1ណាក៏ចេះដែរ តែបើនីដគឺអញ្ចឹងឯងចឹងវាចូលលើវាទៅចាក់វាជាមានណាអញ្ចឹងមេដនំទាំងពីរហ្នឹងគឺមិនចេះអំពីរបៀបដាក់តាក់សັດប្រៃឬក៏ប្រមូលផ្ដុំក្រុមរបស់ខ្លួននោះទេត្រៀមខ្លួនអឺយ៉ារៀបចំត្រៀមពួកគេក្នុងការប្រមូលផ្ដុំឲ្យអញ្ចឹងអាអនហ្នឹងអាចមានអត្តពលទេណាអនហ្នឹងអាចមានតកតងទាំងនេះឲ្យអ off ឲ្យ on ត្រដាក់ណទេកន្លែងគេចង់និយាយថា no how នេះ ម <mui> ួយហើយអអនេះ how to នេះមួយទៀតណាមែនទេចឹង number 5 those of you who sign up for dr daniel's anthropology class should get the books as soon as possible អូខេខ្ញុំចំណោមអ្នកទាំងអស់គ្នាដែលបានចុះឈ្មោះចូលរៀនថ្នាក់នុរៈវិជាអានអាននុរៈវិជានុរៈវិជានេះនុរៈវិទូ ដូចជាអ្នកដែលសិក្សាអំពីបបសាសនាមនុស្សអីចឹងណាចំនួនមនុស្សរបៀបរស់នៅរបស់មនុស្សអីចឹងតើគួរតែទទួលបានសភាវៈពួកគេលឿនតាមណៃទៅតើបានតើមួយណាជាបញ្ហា ABCD អេឯងមានបញ្ហាទេណាយាយប្រាប់ piece of you ណាអ្នកទាំងអស់ទាំងអ្នកទាំងអស់ those are you មែនណាអ្នកទាំងនោះក្នុងចំណោមអ្នកទាំងអស់គ្នាហ្នឹងណាដែលបាន sign up នេះចូលឈ្មោះចូលរៀនថ្នាក់អនុរផលាជារបស់វិជិបអឺ sorry ដុកទ័រដុកទ័រដុកទ័រហ្នឹងយ៉ាសាក់អូខេអូខេអឺលោកដុកទ័រហៅគេខ្មែរយើងសាក់អឺមានវិជិបនិទ្ទេសទេណាកន្លែងនេះមានហៅថា PhD ណា PhD អឺ Daniel នេះគាត់តែទូរស័ព្ទ BCA មួយណាយជប៉ុនណា you <coughs> mercy Okay Ờ cái này cô ប្រើអីមានគួរប្រើ the ទេគួរប្រើ your វិញណាប្រកខាងលើ pronoun you ណាមែនណាសពនេះគឺ you អញ្ចឹងសពនាមកែថា processor ទៅវាគឺត្រូវប្រើ your មានថា you your menu could pray diet ទាំងឡាយណា there របស់ពួកគេហ៎ there របស់ពួកគេបើថាបើអាយចេះ that those of them អាន okay ឹងអាចត្រូវវិញ those of them ហើយយើងប្រើ diet ក្រោមវាត្រូវប៉ុន្តែប្រសិនយើងលើកលើប្រើ you អូខេគឺយើងគួរប្រើ your ជំនួសវិញអញ្ចឹងទាំងឡាយគោដោតតែ diet ទៅ your ទៅអ្នកទាំងឡាយណាអូខេឬក៏ មនុស្សទាំង lain ណាក្នុងចំណុំអ្នកនរគ្នាដែលបានចោះឈ្មោះរៀនថ្នាក់នរវិជាហ្នឹងគួរតែទូបានសពើលឿនតាម lain ធ្វើទៅតបានហើយសុណែ possible មានបញ្ហាតែឃ្លៀននេះគឺចឹងមិនថាលឿនតាមអាចធ្វើទៅរួចណានឹងអាកន្លែងនេះត定ទៅនឹងការប្រើ pronounce សពនាមសពនាមមាន5ណា subject pronoun object okay possessive adjective 2អញ្ចឹងទៅណាអញ្ចឹងយើងមាន5លំហាននេះហើយ បងអាយមើលនឹងសិក្សារំអិតសញ្ញាបត្រគ្រូឯកបឋមណាហើយនិយាយតើដែរកម្មូសិន5កញ្ចប់សិក្សាគឺកញ្ចប់ទី1កញ្ចប់ beginner របស់នេះបងនេះកន្លត់ទៀតហើយយើងមានវគ្គ3 4វគ្គដែលបងអាចឃើញនេះមាន free sample ចាប់ទី2ចាប់វ័យក៏សតណាវ័យក៏សតគឺយើងមាន4វគ្គមាន free sample ដែរកញ្ចប់ទី4គឺកញ្ចប់ទី3គឺកញ្ចប់ភាសាអង់គ្លេសទូទៅ general english មានតាំងពីកម្រិត beginner element ហើយនិង pre free sample ទៀតកញ្ចប់ទី4 កិច្ចប្រឡងភាសាអង់គ្លេសគេហៅថា reading ផ្នែកជំនាញខសយ reading ជំនាញពាក្យជំនាញកិច្ចប្រឡងនេះឡောខ្ញុំពេញចិត្តចាប់មួយដល់ខសយពាក្យកិច្ចប្រឡងទី4កិច្ចប្រឡង13វិទ្យាសាស្ត្រគឺចំណែងចំណានិកេឬវានចានិកេណាហើយការសិក្សាអាបាច់សួរខ្ញុំទេការសានលើគេហាត់តពូយើងធ្វើតែម្ដងណាចូលហាត់កាន់គេហាត់តពូចូលអាវិទ្យាសាស្ត្រមកឃើញបូននឹងបានវគ្គឃើញវគ្គ ណាហើយការសិក្សាជាកញ្ចប់ចេញវិញមកវិញសិក្សាមកវគ្គអត់មានបាចអស់តម្លៃហើយក៏អត់មានហ្វ្រីសិភៅជូនដែរហើយគ្រប់វគ្គគ្រប់កញ្ចប់ទាំងអស់ហ្វ្រីសិភៅគោលហើយនិងហ្វ្រីសិភៅវាស័បកសែតនេះមួយទៀតណាសិភៅនេះតម្លៃ12ដុល្លារអូខេគឺគ្រប់វគ្គកញ្ចប់មួយណាក៏ហ្វ្រីដែរចេញញបានច្រើនណាអាការសិក្សានៅលើ website ព្រោះតែម្ដងវិញមានកញ្ញណៃមានអីចឹងទៅមកនឹងចាប់អារម្មណ៍ធ្វើការចោះឈ្មោះបងថ្លៃសិក្សាបង្កើតកញ្ញណៃក្រមការភ្ជាប់វគ្គសិក្សាជូននិង រៀបចំគ្នាសភៅការប្រជុំនឹងជាថ្ងៃទី9ឬកងថ្ងៃទី10កញ្ញាខែមកនេះទៅបណ្ណោះណាជម្រាបលាតំណតួងក្រុមកាងារ good bye